ស្ដាប់ហើយក្អួតឈាមជំនួសលោក K01 ប្រមានឡើងមិនសំចៃមាត់តែម្ដងទៅកាន់កីឡាករដែលសុទ្ធតែជាក្មេងៗនៅក្នុងពិធីប្រគល់ពាននិងប្រាក់រង្វាន់ជូនដល់កីឡាករដែលបានចូលរួមប្រកួតដណ្ដើមពានក្រុមហ៊ុនរបស់លោកនៅខេត្តកំពង់ឆ្នាំងខណៈដែលក្រោយពីការជះសម្ដីខ្លាំងៗទៅឲ្យកីឡាករគឺលោកថែមទាំងលើកឡើងថាលោកមិនខ្វល់រឿងអ្នកណាស្ដាប់មិនចូលឬនិយាយដើមថាលោកហ៊ានប្រើសម្ដីទាំងនោះព្រោះតែស្ដាយលុយកាក់ដែលបានចំណាយក្នុងការរៀបចំអស់ដល់ជាង $20,000ហើយមិនបានផ្លែផ្កាដែលលោកចង់បានឬយ៉ាងណាក៏ដោយអ្នកដែលបានលើពាក្យពេចន៍មិនសូវពីរោះរបស់លោកភិកច្រើននៅតែបន្តវិភាគបើទោះជាការលើកឡើងរបស់លោកត្រូវបានរសាត់បាត់ទៅហើយនិងរំលងអស់ប៉ុន្មានថ្ងៃមកទល់នឹងពេលនេះលោកខេសុន1បានស្ដីថាចំចំដល់ក្រុមកីឡាករក្នុងថ្ងៃប្រគល់ពានថាទៀងតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់មានអ្នកណាមិនសរសើរនោះទេដែលលោកខេសុន1និងឧត្តមភរិយាហ៊ានចំណាយដល់ទៅជាង $20,000រៀបចំឲ្យមានការប្រកួតបាល់ទាត់ដណ្ដើមពានមួយឡើងនៅលើទឹកដីកំណើតក្នុងស្រុកជលគិរីខេត្តកំពង់ឆ្នាំងបើទោះជាទឹកដីមួយនោះធ្លាប់ផ្ដល់ជីវិតជូរចត់គឺមិនសូវមានអ្នកចង់រាប់រកលោកក្នុងពេលលោកក្រដែលបង្ខំឲ្យលោកត្រូវបង្ខំចិត្តរសាត់អណ្ដែតមកលក់កាសែតនិងទស្សនាវដ្ដីនិងការងារតូចទាបជាច្រើនទៀតនៅភ្នំពេញទាំងផ្សងព្រេងលោកធ្លាប់ប្រកាសថាក្នុងពេលនៅក្រកំថាឡើយញាតសំបីតែសាច់ញាតរបស់លោកនៅស្រុកជលគិរីក៏មិនសូវចង់រាប់អានលោកនោះដែរតែលោកមិនខឹងមិនចង់គំនុំនោះទេផ្ទុយទៅវិញក្រៅពីលោកនៅតែបង្កើតភាពស្និទ្ធស្នាលជាមួយអ្នកស្រុកអ្នកភូមិក្រោយពេលជោគជ័យលោកក៏ថែមទាំងចេញមុខជួយដល់ស្រុកកំណើតតាមរយៈការបំផុសឲ្យគេជួយដល់ជនខ្សត់ខ្សោយនៅទីនោះជួយកសាងសមិទ្ធផលនានានិងជួយឲ្យមានផ្លូវធ្វើដំណើរពីស្រុកជលគិរីទៅខេត្តកំពង់ចាមនិងជួយឲ្យមានផ្លូវធ្វើដំណើរពីស្រុកជលគិរីទៅខេត្តកំពង់ឆ្នាំងដែលកាលពីមុនគឺស្ទើរតែជិះតែម៉ូតូក៏មិនកើតនោះដែរលោកខេសុន1ក៏តែងតែជះកាឧបត្ថម្ភជួយដល់ស្រុកមួយនេះតាមរយៈការជួយលុយនិងជួយគៀកជំនួយដើម្បីឲ្យកម្មវិធីនានាអាចរំលេចដោយរលូនអ្វីដែលគួរឲ្យសរសើរគឺលោកថែមទាំងហ៊ានជះដល់ជាង $20,000រៀបចំការប្រកួតដណ្ដើមពានបាល់ទាត់ជះលុយយកតារាទៅច្រៀងរាំនិងយកទាំងអ្នកសារព័ត៌មានលំដាប់ឲ្យទៅផ្សព្វផ្សាយពីស្រុកកំណើតដើម្បីជួយលើកមុខទឹកដីមួយនោះឲ្យคล้ายជាទីចាប់អារម្មណ៍ដោយមិនសំចៃលុយនោះផងដែរយ៉ាងណាមិញក្នុងថ្ងៃចុះទៅប្រគល់ពានដែលបានធ្វើឡើងកាលពីថ្ងៃទី1ខែមករាឆ្នាំ2023លោកខេសុន1បែរជាប្រលះខ្លាំងដល់ក្រុមកីឡាករដែលពិតជាធ្វើឲ្យក្រុមកីឡាករដែលលោកបានសម្ដែងទាំងនោះទទួលរង្វាន់ពីលោកដោយមិនស្រឡះចិត្តលោកខេសុន1បានប្រលះដាក់ក្បាលមីក្រូថាទុនតឹមនឹងបានរកឃើញម្ចាស់ស្បែកជើងមាសទុនតឹមនឹងបានរកឃើញក្រុមខ្លាំងដែលខ្ល้ายជាម្ចាស់ពានតែលោកនិងអ្នកបច្ចេកទេសក៏រកឃើញដូចគ្នាផងដែរនៅកីឡាករដែលខ្វះគុណធម៌ដែលគ្មានចិត្តជាកីឡាដែលយកវេទកាប្រគល់ប្រជែងធ្វើជាទីបញ្ចេញហង្សាដោយបន្លំឈូសជើងគេបន្លំធ្វើឲ្យគេគ្រោះថ្នាក់ព្រោះតែចង់ដណ្ដើមបានបាល់និងចង់ឲ្យក្រុមរបស់ខ្លួនបានឈ្នះលោកចាត់ទុកថាកីឡាករឬក្រុមដែលមានកីឡាករបែបនោះគឺជាក្រុមកីឡាករដែលអន់គឺជាក្រុមដែលខ្វះការគ្រប់គ្រងក្រុមឲ្យមានគុណធម៌និងថាគឺទោះជាចេតនាឬមិនចេតនាតែបើឃើញកលៈទេសៈមិនល្អហើយនៅតែប្រើបច្ចេកទេសធ្វើឲ្យដៃគូគ្រោះថ្នាក់ដើម្បីបានឱកាសគឺលោកឲ្យ0លោកថាក្នុងវិស័យប្រកួតប្រជែងតែងតែមានកីឡាករប្រភេទហ្នឹងគឺប្រភេទចង់ឈ្នះហើយមិនខ្វល់ពីការបំផ្លាញចំពោះអ្នកដទៃហើយនៅក្នុងវិស័យជំនួញក៏សម្បូរផងដែរបុគ្គលដែលមានលក្ខណៈខ្វះការអធ្យាស្រ័យប្រភេទហ្នឹងលោកបានប្រមានថាទោះជាលោកមិនបានបញ្ចេញឈ្មោះតែកីឡាករដែលមានចំណុចដូចលោកលើកឡើងនេះគឺដឹងខ្លួនឯងច្បាស់ណាស់ហើយលោកមិនគ្រប់ត្រួតដាច់ខាតចំពោះអ្នកចង់ឈ្នះគេឬចង់បានឱកាសហើយហ៊ានធ្វើរឿងគ្រប់យ៉ាងនៅលើទីលានប្រកួតប្រជែងលោកថាកីឡាករដែលខ្លាំងគឺសម្ដៅលើកីឡាករដែលចេះអធ្យាស្រ័យចេះមើលឃើញពីស្ថានភាពគ្រោះថ្នាក់ហើយទុកឱកាសឲ្យគូប្រជែងដោយមិនមែនរត់ហក់ធាក់ឬរត់ទាត់ជើងបណ្ដាលឲ្យដៃគូមានបញ្ហាហើយអួតថាខ្លួនជាអ្នកខ្លាំងនៅពេលរកគ្រាប់បាល់បាននោះទេបុគ្គលដែលមានទម្លាប់បែបនេះលោកថាបើមិនកែទម្លាប់ទេគឺទោះជាទៅធ្វើអ្វីក៏នឹងបរាជ័យដែរដោយសារមុនប្រើបញ្ញាដើម្បីប្រគល់ប្រជែងតែបែរជាប្រើវិធីសាស្ត្រស្មោកគ្រោកឲ្យតែខ្លួនបានឈ្នះដែលមិនខ្វល់ពីអ្នករកស៊ីដូចគ្នាខំប្រឹងបែងជើងគ្នាហើយមិនគិតពីគុណធម៌ដូចនោះដែរលោកថាប្អូនៗដែលដឹងថាខ្លួនឯងនៅខ្វះគុណធម៌មិនគោរពបទបញ្ជានិងមិនស្ដាប់ការទូន្មានរបស់គ្រូបង្វឹកឬគណៈកម្មការចាប់ផ្ដើមកែទម្លាប់ពីឥឡូវព្រោះបើនៅតែចង់ឈ្នះដោយមិនគិតពីគុណធម៌គឺច្បាស់ណាស់ថាប្អូននឹងក្លាយជាបុគ្គលបរាជ័យដោយសារតែចិត្តមានតែកំហឹង
miền tây ẩm ướt hàng xá hay plek prapanya đầm bay đầm đầm phết chục chảy giang nam mình lô cơ bản sỏi sai chấm bùa crom đại chén nâng cây lá cọ đại prapachay cái tép bàn lõ hay đầm đầm bắn lật tập hơn lõ phong đại lúc thay cây lá cọ đại miền smart tập hiệp bài này ao tép bàn tỏ prang prang cứ mình miền tây cây lá cọ ba tuột mùi té cứ crop bét vừa vậy có bất chỉ nơi tại chát nơi tại chết pra bà nhà, đám bây xâm rạch cô đáy phong đài. Lúc cô xa này giá thán nâng bần tò chú đông trình trong bố cổ rộng mà chạp biến, nâng kê là có trường lọ xâm rạp ca bà quốc lực rõi, nâng nâng vị sách bà tốt phong đài, đám bây chùm rung tực chật cổ mùi nụ, nâng kê là có tiền nút. เอาล้อกูดังในขนมปีที่นู้ลูกเคสมุ้ยบัญชีถ่ากรอยบัญชับการประกวดดันดามปีนกรมหุ่นเคสมุ้ยจึงเลือกตีมวยนี่เลือกตีปีนังมีนบนต่อให้บาลูกจุกใจลูกปัดญาหนังรีบจำการประกวดบาลตรวจในสระจุลกิริเอาบานกันแต่ถมดันไปปงเร่งวิสัยบาลตรวจขนมสระกำนัดนี้เอาเมียนชั่วบอสสำเร็จนังมีนจุเววัยจราหลังสโลลังไกล่า จำนวนเอาสกรรมเพียบปีเลียอาวาสายได้ลูกจัดตกท้าเฟอร์ไอปาปอลดอลสังกุมการเลือกเล่ากระบาดลูกเคสมุ้ยตบัตทัสดับเตอร์เหมือนเสือปีรั้วแต่ก็มีเนี่ยวิพีเหมือนแตกได้ถ้าเอาไว้ได้ลูกเลือกหลังก็จะกัดด่าอารมณ์เอาเกล้าก็ได้มีนกุมนัดเล่นโขดพเนจรกุมนัดให้อักนังกายปลายตุ่มล้วบดำใบคล้ายเชี่ยเกล้าก็ยังปัดประกอบผ่องได้ดำใบเอเรซ่าดำไหลเชี่ยเกล้าก็ได้เฮียนตัวสควอลสมัตตะเพียบระบักล้วนขนมก้าประกุบประเจง